ព្រោះយើងជាប្តីគេគេខំចាកឆ្ងាយពីទ្រូងម្ដាយឪពុករបស់គេមកដើរតាមយើងជាប្តីគេចាត់ទុកថាយើងជាមនុស្សល្អគេចាត់ទុកថាយើងជាមនុស្សដែលមានការទទួលខុសត្រូវគេចាត់ទុកយើងគឺជាបង្គោលដ៏រឹងមាំដែលគេជាស្ត្រីគេចាកឆ្ងាយពីលោកអ្នកដែលមានគុណពីមេដាបៃតារបស់គេមករួមរស់ជាមួយយើងក្នុងដំណើរជីវិតជាប្តីប្រពន្ធមានន័យថាគេបានផ្ដល់តម្លៃឲ្យយើងជាប្តីធំធេងណាស់ដែលគេសុខចិត្តឆ្ងាយពីឪពុកម្ដាយរបស់គេមកតាមយើងអញ្ចឹងបំណាច់នឹងគេទុកចិត្តនឹងឲ្យតម្លៃយើងយើងជាប្តីមិនអាចធ្វើជាប្តីចោលមកសៀតបានទេ។